ដំណើរទៅលេងខាងទឹកធ្លាក់ចំការក្រូចដល់កន្លែងលេងមួយទៀតគឺឈ្មោះថាទឹកធ្លាក់ចំការក្រូចថ្ងៃនេះអត់មានទឹកទេថ្ងៃក្រោយទៅមានទឹកច្រើនលេងឥឡូវនេះត្រឡប់ទៅវិញទៅភ្នំពេញវិញ